2019ណា Benway.com millionaire ណា Benway.com millionaire នេះមុខគាត់បែបនេះឥឡូវយើងមកបំពេញនៅខាងក្រោម year Ben's life ណាជីវិតរបស់លោក Ben នៅឆ្នាំ1980 he was ណា B នេះយើងយកមកប្រើមក born on 28 September 1980 នៅឆ្នាំគាត់បានកើតនៅថ្ងៃទី28ខែកញ្ញាឆ្នាំ1980 he នេះចឹងយកពាក្យ go ហ្នឹងគេស័ព្ទរបស់យើងទៅជាអតីតកាលមកព្រោះរឿងនេះគឺលើកឡើងជាណារឿងរ៉ាវគាត់ចឹង he went ណា go ទៅជា when he went to school គាត់បានទៅរៀន in a small Devon village ទៅនៅក្នុងភូមិ Devon មួយណាតូចដែរ he was dyslexic ណាគាត់រៀនអត់ចេះទេ dyslexic ហ្នឹងhe cannot read and write ចឹង he ផារបស់វា can ទៅជា could he could not ឬក៏ couldn't ចឹងគាត់មិនអាចអានឬក៏សរសេរបានទេ1989នៅឆ្នាំ1989 when he was 9នៅពេលដែលគាត់មានអាយុត្រឹមតែ9ឆ្នាំ his father ប៉ារបស់គាត់បាន give ទៅជា gave ណា gave បានឲ្យ him a computer ណាបានឲ្យកុំព្យូទ័រមួយគ្រឿងទៅគាត់ take ណា he took take took ណា he took his computer everywhere with him ចឹងមានកុំព្យូទ័រមួយគ្រឿងហើយគាត់បានយកវាណាទៅជាមួយគ្រប់ទីកន្លែងនៅឆ្នាំ1991 1991 at 11នៅអាយុ11ឆ្នាំ he write ទៅជា his first software program ណាគាត់បានសរសេរយ៉ាងទៅជា he wrote okay he wrote his first software program គាត់បានចាប់ផ្ដើមសរសេរកូដជាលើកដំបូងណា software ហ្នឹងគឺក្រុមគេសរសេរកម្មវិធីតាមកុំព្យូទ័រសេកូដសេអីនៅឆ្នាំ1995 1995 when he was 15នៅកាលពីគាត់មានអាយុ15ឆ្នាំ he begin ទៅជា began ណាគាត់បានចាប់ផ្ដើមពី began គាត់បានចាប់ផ្ដើម his own computer company ណាគាត់បានចាប់ផ្ដើមបើកក្រុមហ៊ុនកុំព្យូទ័រអាយុ15ឆ្នាំ1996នៅឆ្នាំ1996 he leave school at 16គាត់បានចប់រៀនអញ្ចឹង leave ទៅជា left អូខេគាត់បានឈប់រៀននៅអាយុ16ឆ្នាំ1997នៅឆ្នាំ1997 at 17នៅអាយុ17ឆ្នាំ he make his first 1 billion pound ណាចឹងគាត់បានរកលុយ make ទៅជា made ណាគាត់បានរកចំណូលបាន1 លាន pound ចឹង1 លាន pound លុយ pound ថ្លៃជាងលុយដុល្លារខ្ទង់1 លានកន្លះមកគិតជាដុល្លារ1 លានកន្លះអាយុ17ឆ្នាំនៅឆ្នាំ1999នៅ1999 at 19នៅអាយុ19ឆ្នាំ he have 18.5 ចឹងលុយកើនឡើងណា he have ទៅជា he had he had គាត់បានមានលុយរកបាន18.5 លុយច្រើនមែនទែននៅឆ្នាំ2000 at age 20នៅអាយុ20ឆ្នាំ he young entrepreneur of the year គាត់បានឈ្នះណាជាសហគ្រិនវ័យក្មេងប្រចាំឆ្នាំអញ្ចឹង he won អូខេជាសហគ្រិនវ័យក្មេងនៅអាយុ20ឆ្នាំ when he was 21នៅពេលដែលគាត់មានអាយុ21ឆ្នាំ he lose everything អញ្ចឹង lose ទៅជា loss ណាគាត់បានបាត់បង់អ្វីគ្រប់យ៉ាងទាំងអស់នៅអាយុ21ឆ្នាំ20ឆ្នាំបានឈ្នះជាសហគ្រិននៅភាពវ័យក្មេងអាយុ20បាត់បង់គ្រប់យ៉ាងទាំងអស់ but then នៅឆ្នាំ2002 but then បន្ទាប់មកមិនវិញ at 22នៅអាយុ22ឆ្នាំ he started ណាគាត់បានចាប់ផ្ដើម a new company ណាហើយក្រុមហ៊ុនថ្មីដែលមានឈ្មោះថា Rainmakers ឈ្មោះ Rainmakers គឺជាឈ្មោះស្ថាប័នរបស់គាត់ណាឈ្មោះក្រុមហ៊ុនរបស់គាត់ and he became a millionaire all over again ណាចឹងខ្លាយទៅជាសេដ្ឋីណាម្ដងទៀតរហូតដល់ឥឡូវណា now
អូខេចឹងមានប៉ុណ្ណឹងព័ត៌មានរបស់លោក Benry អ្នកគ្នាឃើញពីព័ត៌មានរបស់គាត់ឥឡូវយើងមើលខាងនេះវិញចឹង practice regular and irregular verb ចឹងកិច្ចសព្ទដែរទៀងទាត់និងមិនទៀងទាត់ណាប្រែប្រួលឬក៏មិនប្រែប្រួល complete the sentences ឥឡូវយើងបំពេញប្រយោគនេះយើង zoom វាឲ្យធំតិចមកទី1នឹង complete the sentences with the verb in the past simple ចឹងយើងនឹងបំពេញណាកិច្ចសព្ទជាមួយនឹង past simple my granddad លោកតារបស់ខ្ញុំ was born in 1932 បានកើតនៅឆ្នាំ1932 he died ណា past simple he died គាត់បានស្លាប់នៅឆ្នាំ2009 in 2009 ទី2 my parents ឪពុកម្ដាយរបស់ខ្ញុំ meet ទៅជា met ណាបានជួបគ្នានៅក្នុងទីក្រុងឡុង in 1983 ឪពុកម្ដាយរបស់ខ្ញុំបានជួបគ្នានៅឆ្នាំ1983នៅក្នុងទីក្រុងឡុង they get ទៅជា they got ណា they got married in 1985 ចឹងគាត់បានរៀបអាពាហ៍ពិពាហ៍នៅឆ្នាំ1985 got married ណាបានរៀបអាពាហ៍ពិពាហ៍ late for the lesson ចឹង I arrived late for the lesson ណាខ្ញុំបានមករៀនយឺត it began ណា begin ទៅជា began at 2 o'clock គេចាប់ផ្ដើមរៀននៅម៉ោង 4 I catch ណា catch គេ I catch the bus to school today នេះខ្ញុំចាំជិះឡានក្រុងទៅសាលានៅថ្ងៃនេះ it take ទៅជា it took ណាបានចំណាយពេល just 40 minutes ណាចំណាយពេលត្រឹមតែ40នាទី I have a very busy morning ចឹងគាត់និយាយកាលពីព្រឹកមិញចឹង I had a very busy morning ណាខ្ញុំមានពេលព្រឹកដ៏មមាញឹក I sent 30 emails before 10 o'clock ខ្ញុំបានផ្ញើ30 email មុនពេលម៉ោង10ចឹងរៀងមមាញឹករៀងរវល់ណា Our football team win បានឈ្នះគឺ won បានឈ្នះ the match ណាបានឈ្នះការប្រកួត 3-0 ណា3-0ហ្នឹងគឺ 3-0 ណា3-0 Your team lose ណាទៅជា lost again ក្រុមម្នាក់ចាញ់ទៀតហើយ My brother a lot of money in his last job ណា last job ជាអតីតកាល he earned គាត់បានរកចំណូលបានច្រើនកាលពីការងាររបស់គាត់មុន but he leave ទៅជាគាត់បានចាកចេញណា left ណាគាត់បានចាកចេញឬក៏ឈប់ធ្វើការងារ because he didn't like it ណាគាត់អត់ចូលចិត្តការងាររបស់គាត់កាលពីមុន I studied ណា study ទៅជា studied Chinese for 4 years រយៈពេល4ឆ្នាំ but when I went ពេលដែលខ្ញុំបានទៅ to Shanghai ទៅទីក្រុង Shanghai I couldn't understand a word ខ្ញុំស្ដាប់មិនបានសូម្បីតែមួយពាក្យអូខេឥឡូវយើង check ជាមួយនឹងសំឡេងរបស់គេតិចណា Tape script 6.9 Regular and irregular verbs 1. My granddad was born in 1932. He died in 2009. 2. My parents met in London in 1983. They got married in 1985. 3. I arrived late for the lesson. It began at 2 o'clock. 4. I caught the bus to school today. It took just 40 minutes. 5. I had a very busy morning. I sent 30 emails before 10 o'clock. 6. Our football team won the match 3-0. Your team lost again.
7. My brother earned a lot of money in his last job, but he left because he didn't like it. 8. I studied Chinese for 4 years, but when I went to Shanghai, I couldn't understand a word. តើអ្នកគ្នាអញ្ចឹង talking about you make true sentences about you using the positive or negative អញ្ចឹងយើង make true sentence ណាអំពីខ្លួនយើង using a positive អញ្ចឹងប្រើប្រាស់ប្រយោគស្រប or negative ឬក៏ប្រយោគបដិសេធយើងមើលគំរូទី1 I watched TV yesterday ណាយើងប្រយោគស្របប៉ុន្តែបើសិនជាមិនបានមើលទេ I didn't watch TV yesterday អញ្ចឹងយើងប្រើ didn't មកជំនួសឬក៏ did not ទី2 I get ដែលជា got អញ្ចឹង I got up this early this morning and I got up get ដែលជា got ណា I got up early this morning ឬក៏ I didn't get up early this morning យើងប្រើ verb 1មកវិញពេលយើងប្រើ didn't okay 3 I had coffee and toast for breakfast ណាខ្ញុំបានញ៉ាំ coffee ហើយនឹង toast ចឹង have ទៅជា had ឥឡូវទៅសេតិចណាទៅសេគំរូមួយសិនកាញ់លោកូនសិស្សអត់ចូលmorning ឬក៏ I ណា didn't អ្នកនរយកគំរូនឹងមកណា didn't get ណាយើងបើយើងប្រើបដិសេធយើងយក verb នៅក្នុងនេះ verb នឹងដដែលមកគាត់ប្រើ didn't okay didn't get up early this morning okay មានតែប៉ុណ្្នឹងអញ្ចឹងទី3ឥឡូវមួយទី3មួយទៀតណា3យើងមកមើលទាំងអស់គ្នាណា I have ទៅជា I had okay I had coffee and toast for breakfastឬក៏ I អ្នកគ្នាមើល verb របស់យើងណា I did ណា did not ឬក៏ didn't ណាយើងយកនេះយើងយកដាក់មកវិញមក have បូកមួយ verb 1ណា have coffee and toast for breakfast ណាអញ្ចឹងដល់ពេលដែលយើងដាក់ did not I did not ឬក៏ I didn't យើងទៅសេមកវិញមកដោយសារអី did បូកជាមួយនឹង verb 1ណា did បូកជាមួយ verb 1ប៉ុន្តែប្រយោគស្របយើងត្រូវការកែប្រែកិច្ចសព្ទរបស់យើងនេះឲ្យទៅជាអតីតកាលណាក្នុងប្រយោគស្របយើងមើល I have ទៅជា had coffee and toast for breakfast ដល់ពេលយើងប្រើទម្រង់បដិសេធហើយយើងបែងចែកមក I didn't have យើង I didn't ហើយបូកជាមួយកិច្ចសព្ទដើមរបស់យើងមក have coffee and toast for breakfast for I came ទៅជា came to school by car yesterday ដល់ពេលបដិសេធ I did not ក៏បាន didn't ក៏បានដែរ come to school by car yesterday អូខេមានប៉ុណ្ណឹងអរគ្នាអាចធ្វើខ្លួនឯងណាដល់8អូខេអត់មានអីទេអស់ហើយចឹងកន្លែងនេះគេឲ្យយើងមិនវិញ work with your partner ask and answer question with when did you last have a holiday ចឹងសួរគ្នាណាចឹងរៀនឆ្លើយមកយើងសុទ្ធតែរឿងអតីតកាលទាំងអស់ watch a DVD go to cinema talk on your mobile phone send an email ឬក៏ catch bus give a present ឬក៏ have dinner in a restaurant យើងរៀនសួរគ្នាណាគេទាំងអស់គ្នាមានប៉ុណ្ណឹង